ដើម្បីនិយាយលាតត្រដាងបដិវត្តន៍នឹងរបបខ្មែរក្រហមក្នុងរយៈពេលជាង1ឆ្នាំកន្លងទៅនេះខ្ញុំបានអានឬបានអានឡើងវិញសៀវភៅឯកសារនិងនិក្ខេបបទសំខាន់ៗជាច្រើនសរសេរជាអង់គ្លេសបារាំងឬជាខ្មែរសព្វសង្ឃជាលទ្ធផលស្រាវជ្រាវបែបវិទ្យាសាស្ត្ររបស់សាស្ត្រាចារ្យមហាវិទ្យាល័យរបស់ប្រវត្តិវិទូនិងរបស់អ្នកសារព័ត៌មានបរទេសល្បីៗដែលជាទូទៅត្រូវគេទទួលស្គាល់ថាជាអ្នកឯកទេសបញ្ហាកម្ពុជាឬក៏ជាអ្នកជំនាញលំអិតជាងគេនៃបញ្ហាខ្មែរក្រហមខ្ញុំឲ្យតម្លៃទៅលើពួកអ្នកជំនាញបរទេសពីព្រោះមិនសូវមានទេការស្រាវជ្រាវស៊ីជម្រៅនឹងបែបវិទ្យាសាស្ត្ររបស់ខ្មែរយើងនឹងពីព្រោះពួកបរទេសទាំងនេះដែលសុទ្ធសឹងជាបញ្ញវន្តជាន់ខ្ពស់គ្មាននិន្នាការនយោបាយហើយមានតែគោលដៅមួយគត់នោះគឺស្វែងរកការពិតឆ្លៀតឱកាសនេះខ្ញុំសូមអរគុណពួកគាត់អរគុណចំពោះសំណេររបស់ពួកគាត់រួមមានជាអាតអេលីសាបេតបេកឺដេវីតឆេនឡឺបេនគៀកណានស្តេហ្វិនហេដឺណាយ៉ានឆាន់ដាWilliam Shawcross, David Ashley, Milton Osborne, Jean Lacouture, Marie-Alexandrine Martin, François Ponchot, Jean-Claude Pomonti, Henri Locard, François Debray, Nicolas Rego, Jean-Louis Magolin, Lannla. Doi khnie jeung dae khnyom ko ban aan rue ban aan leung veng somnei robos neak srau chriu khmae jeung khlas.ក្នុងនោះរួមមានជាអាតវ៉ាន់ឌីកាអុននិងរស់ចន្ទ្របុត្រខ្ញុំក៏បានមើលឡើងវិញដែរភាពយន្តឯកសារស្ដីពីរបបនិងមនោគមវិជ្ជាខ្មែរក្រហមរបស់សមិទ្ធិករខ្មែរប៉ាន់រិទ្ធីមិនតែប៉ុណ្ណោះខ្ញុំក៏បានអានឬបានអានឡើងវិញដែរសៀវភៅរៀបរាប់ពីជីវិតដ៏សែនវេទនារបស់ខ្មែរយើងខ្លះដែលបានឆ្លងកាត់របបខ្មែរក្រហមដូចជាហង្ងោអ៊ីផាន់ដារ៉ានិងពិនយ៉ាត់ថៃ40ឆ្នាំកន្លងមកហើយដែលរបបប៉ុលពតបានដួលរលំប៉ុន្តែអង្គការចាត់តាំងខ្មែរក្រហមទាំងយោធានិងទាំងនយោបាយទើបតែបានរលាយជាស្ថាពរកាលពីឆ្នាំ1999 20ឆ្នាំមុននេះតែប៉ុណ្ណោះនៅចន្លោះឆ្នាំ1979និងឆ្នាំ1999សង្គ្រាមនៅបន្តលើមាតុភូមិកម្ពុជាពេញមួយទសវត្ស1980គឺជាសង្គ្រាមរវាងនៅម្ខាងសាធារណរដ្ឋប្រជាមានិតកម្ពុជាហៅកាត់ថារបបហ៊ីងសំរិនរណបវៀតណាមដែលមានសូវៀតជាខ្នងបង្អែកនិងនៅម្ខាងទៀតរដ្ឋាភិបាលចម្រុះត្រីភាគីរបស់ខ្មែរក្រហមអ្នកសៀអនុនិយមនិងអ្នកសឿនសានិយមនៅព្រំដែនខ្មែរថៃរដ្ឋាភិបាលត្រីភាគីកាលនោះមានចិននិងអាមេរិកជាខ្នងបង្អែកនៅក្នុងបរិបទនៃសង្គ្រាមត្រជាក់ពេញមួយទសវត្ស1980និងដោយសារតែមានការគ្រប់គ្រងពីប្រជាមលោកខ្មែរក្រហមបន្តកាន់កាប់អាសនៈកម្ពុជានៅអង្គការសហប្រជាជាតិដែលទទួលស្គាល់រដ្ឋាភិបាលត្រីភាគីនិងដែលចាត់ទុករបបហេងសំរិនថាជារដ្ឋាភិបាលខុសច្បាប់ត្បិតស្ថិតនៅក្រោមអាណាព្យាបាលរបស់វៀតណាមរីឯរាជខ្មែរវិញនៅពេញមួយទសវត្ស1980ដដែលត្រូវសហគមន៍អន្តរជាតិបន្តបំភ្លេចចោលអស់ពីស្លាប់សឹងដាច់ពូជ
រាជខ្មែរបន្តរស់ក្នុងគ្រោះអត់ឃ្លានត្បិតរបបហេងសំរិនទទួលរងទណ្ឌកម្មសេដ្ឋកិច្ចពីសំណាក់ប្រជាមលោកកាលនោះរាជខ្មែររស់ទៀងត្រដររស់បានដោយសារតែជំនួយបន្តិចបន្តួចរបស់សូវៀតតាមរយៈវៀតណាមនៅទីបំផុតវៀតណាមដកទ័ពចេញពីកម្ពុជានៅខែកញ្ញា1989ហើយនៅថ្ងៃ23តុលា1991រដ្ឋកម្ពុជាដែលជាឈ្មោះថ្មីនៃរបបភ្នំពេញនិងរដ្ឋាភិបាលត្រីភាគីចុះហត្ថលេខាទទួលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប៉ុន្តែសង្គ្រាមត្រូវបន្តដោយហេតុវត្តមានរបស់ខ្មែរក្រហមខ្មែរក្រហមរករឿងមិនព្រមចូលរួមបោះឆ្នោតខែឧសភា1993ក្រោមការចាត់ចែងរបស់អង្គការសហប្រជាជាតិរួចហើយប្រកាសដកខ្លួនចេញពីកិច្ចព្រមព្រៀងប៉ារីសដោយចោទថានៅបន្តមានកងទ័ពវៀតណាមពាសពេញស្រុកខ្មែរប៉ុន្តែតាមពិតខ្មែរក្រហមដកថយពីព្រោះដឹងមុនថានឹងមិនទទួលបានឡើយការគាំទ្រពីប្រជាជនខ្មែរដែលកាលនោះនៅចងចាំស្រស់ស្រស់នៅឡើយរបបសហាវព្រៃផ្សៃរបស់ប៉ុលពតតាំងពីពីនោះមកខ្មែរក្រហមផ្ដើមរលាយខ្មែរក្រហមផ្ដើមរលាយដែលហេតុតែអស់មានបរទេសជួយនឹងដោយសារតែនយោបាយប្រកបដោយប្រសិទ្ធភាពខ្ពស់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនជាលទ្ធផលនៅឆ្នាំ1996អៀងសារីនិងប្រពន្ធខៀវធីរិទ្ធសុខចិត្តមកចុះជួលជាមួយរាជរដ្ឋាភិបាលក្រោយមកក្នុងថ្ងៃ10ខែមិថុនា1997នួនលងវែងស្រាប់តែពលពតបញ្ជាឲ្យសម្លាប់ប្តីប្រពន្ធស៊ុនសែននិងយុនយ៉ាតព្រមទាំងក្រុមគ្រួសារដោយចោទថាជាខ្មាំងបង្កប់ខ្លួនបំរើយួននិងបំរើអាយ៉ងយួនរួចហើយស្រាប់តែតាម៉ុកបញ្ជាឲ្យចាប់ពលពតដាក់ឃុំឃាំងវិញម្ដងពលពតស្លាប់នៅខែឧសភា1998នៅខែធ្នូ1998ដុលវិនឃីវសំផននិងនួនជាវិញម្ដងដែលសុខចិត្តមកចុះជួលជាមួយរាជរដ្ឋាភិបាលក្រោយមកនៅខែមិថុនា1999តាម៉ុកត្រូវកងទ័ពរាជរដ្ឋាភិបាលចាប់ខ្លួនគឺនៅឆ្នាំ1999នោះហើយដែលអង្គការចាត់តាំងខ្មែរក្រហមទាំងនយោបាយនិងទាំងយោធារលាយសាបសូន្យជាស្ថាពរតាម៉ុកស្លាប់7ឆ្នាំក្រោយមកគឺនៅឆ្នាំ2006ម្ល៉េះហើយនៅទីបំផុតមានតែអៀងសារីខៀវធីរិទ្ធនួនជាខៀវសំផននិងដូចមេគុកទូលស្លែងទីប៉ុណ្ណោះដែលត្រូវប្រឈមមុខនឹងការកាត់ទោសរបស់តុលាការខ្មែរក្រហមប៉ុន្តែអៀងសារីនិងខៀវសារិទ្ធស្លាប់បន្តបន្ទាប់គ្នានៅឆ្នាំ2013នៅចំពោះមុខតុលាការអៀងសារីខៀវសំផននិងដូចទទួលស្គាល់ថាមានការកាប់សម្លាប់រង្គាលមែនតែមិនព្រមទទួលខុសត្រូវហើយទម្លាក់កំហុសទៅលើអ្នកដទៃទៅលើអ្នកដែលបានស្លាប់បាត់ទៅហើយដូចជាប៉ុលពតនិងតាម៉ុកជាដើមរៀននួនជាវិញរឿងរស់ជាងគេមិនដែលទទួលស្គាល់ថាមានការកាប់សម្លាប់ឡើយមិនព្រមទទួលខុសត្រូវទេនឹងបន្តទម្លាក់កំហុសទៅលើវៀតណាមរហូតមកទល់ពេលនេះ
នៅក្នុងមជ្ឈដ្ឋានអ្នកស្រាវជ្រាវនិងសាស្ត្រាចារ្យបរទេសល្បីៗនៅមានសង្គ្រាមបកាធំមួយនោះគឺតើរបបប៉ុលពតជារបបប្រល័យពូជសាសន៍ឬទេ David Chandler មិនព្រមទទួលយកពាក្យប្រល័យពូជសាសន៍ទេដោយជួនជាទិលហីកោថាជាទូទៅរបបខ្មែរក្រហមសម្លាប់សត្រូវបដិវត្តជាងសម្លាប់ពួកជនជាតិភៀតតិចណាមួយឬពួកអ្នកកាន់សាសនាភៀតតិចណាមួយប្រវត្តិវិទូបារាំង Jean-Louis Magolin ក៏យល់ឃើញដូច David Chandler ចឹងដែរផ្ទុយទៅវិញ Ben Kiernan អះអាងថាទ្រឹស្ដីកុម្មុយនីស្តរបស់ខ្មែរក្រហមមានលាយទៅដោយមនោគមវិជ្ជាផ្សេងជាពិសេសគំនិតជាតិនិយមជ្រុលការប្រកាន់ពូជសាសន៍និងមនោគមវិជ្ជាសម្រិតសម្រាំងពូជសាសន៍យកតែខ្មែរសុទ្ធដើម្បីបង្កើតមនុស្សថ្មីនៅក្នុងសង្គមថ្មី Ben Kiernan ពន្យល់បន្ថែមថានៅក្នុងន័យនេះរបបប៉ុលពតមិនត្រឹមតែសម្លាប់ខ្មាំងបដិវត្តប៉ុណ្ណោះទេតែប្រល័យពូជសាសន៍ដទៃដូចជាជនជាតិវៀតណាមជនជាតិចាមនិងជនជាតិចិនទោះបីជាកាលនោះចិនជាខ្នងបងឯករបស់ខ្មែរក្រហមក៏ដោយនៅទីបំផុតនៅខែវិច្ឆិកា2018ជាលើកទី1បង្អស់តុលាការខ្មែរក្រហមទទួលស្គាល់ថាមានមែននយោបាយប្រល័យពូជសាសន៍ក្រោមរបបកម្ពុជាប្រជាធិបតេយ្យសំដៅទៅលើជនជាតិវៀតណាមនិងជនជាតិចាមយ៉ាងណាក៏ដោយខ្ញុំនៅតែយល់ឃើញថាកម្ពុជាប្រជាធិបតេយ្យអនុវត្តនយោបាយប្រល័យពូជសាសន៍ទៅលើប្រជាជនទាំងស្រុងដែលរស់នៅលើទឹកដីកម្ពុជាពីឆ្នាំ1975ដល់ឆ្នាំ1979មិនត្រឹមតែទៅលើជនជាតិវៀតណាមនិងជនជាតិចាមតែប៉ុណ្ណោះទេខ្ញុំអះអាងយ៉ាងនេះដោយយកនិយមន័យនៃពាក្យប្រល័យពូជសាសន៍របស់ Raphael Lemkin មកធ្វើជាមូលដ្ឋាន Lemkin ដែលជាអ្នកច្បាប់អាមេរិកម្នាក់ដ៏ល្បីអះអាងនៅឆ្នាំ1944ថាការប្រល័យពូជសាសន៍ត្រូវមានទី1ហិង្សាទៅលើមនុស្សម្នាច្រើនសន្ធឹកសន្ធាប់ទី2ចេតនាក្នុងការធ្វើបាបមនុស្សម្នាច្រើនសន្ធឹកសន្ធាប់ទាំងនោះនិងទី3ប្រភេទមិនជាក់លាក់នៃជនរងគ្រោះពូលគឺអ្នកណាក៏ដោយក៏អាចក្លាយជាជនរងគ្រោះដែរផ្អែកទៅលើនិយមន័យរបស់ Lemkin គេអាចនិយាយបានថារបបខ្មែរក្រហមពិតជាមានចេតនាធ្វើបាបមនុស្សម្នាច្រើនសន្ធឹកសន្ធាប់មែនការបណ្ដេញប្រជាជនចេញពីទីក្រុងការបង្ខំប្រជាជនឲ្យធ្វើការហួសកម្លាំងការបង្អត់អាហារការសង្កត់សង្កិនផ្លូវអារម្មណ៍រហូតដល់ធ្វើឲ្យមនុស្សម្នាក់ៗយល់ឃើញថាខ្លួនគ្រាន់តែជាឧបករណ៍បង្កបង្កើតផលដូចសត្វគោក្របីសឹកសឹងជាភ័ស្តុតាងនៃអ្វីដែល Lemkin ហៅថាចេតនានៃការប្រើហិង្សាទៅលើមនុស្សម្នាច្រើនសន្ធឹកសន្ធាប់ដូចជាយ៉ាងណែមនុស្សម្នាប្រមាណពី1លាន700,000នាក់ទៅ2លាននាក់ដែលស្លាប់កោជើងគ្នាក្រោមរបបខ្មែរក្រហមសុទ្ធសឹងជាអ្នកដែល Lemkin ហៅថាជនរងគ្រោះគ្មានប្រភេទជាក់លាក់អ្នកស្លាប់ដោយត្រូវខ្មែរក្រហមធ្វើបាបនិងអ្នកស្លាប់ដោយត្រូវខ្មែរក្រហមសម្លាប់ចេញមកពីគ្រប់ជាតិសាសន៍ខ្មែរវៀតណាមចាមចិនអ្នករងគ្រោះមានគ្រប់ប្រភេទពីព្រោះក្នុងចំណោមអ្នកដែលអង្គការខ្មែរក្រហមចោទថាជាខ្មាំងឬនឹងអាចក្លាយជាខ្មាំងមានពួកមន្ត្រីរបបលន់នល់ព
ួកបញ្ញវន្តពួកសិល្បករពួកវិស្វករពួកគ្រូបង្រៀនលក្ខនឹងលក្ខហេតុអ្វីបានជារបបកុម្មុយនីស្តខ្មែរក្រហមសាហាវយងភ្នងដល់ម្លឹងសាហាវជាងគេបើប្រៀបទៅនឹងរបបកុម្មុយនីស្តឡាវឬរបបកុម្មុយនីស្តវៀតណាមដោយបានលើកឡើងជាហោហែរួចហើយថាពួកមេខ្មែរក្រហមសុទ្ធសឹងជាអ្នកជ្រុលនិយមដែលមាននៅក្នុងចិត្តអំនួតធំខកខ្នាតនិងគំនុំធំជ្រុលអំនួតធំខកខ្នាតជំរុញពួកគេឲ្យលូតផ្លោះដំណាក់កាលសង្គមនិយមដើម្បីទៅដល់គោលដៅកុម្មុយនីស្តឲ្យបានមុនគេទោះជាបដិវត្តតក់ក្រហល់បែបនេះបណ្ដាលឲ្យស្លាប់រាប់ម៉ឺនរាប់សែនអ្នកក្តីគំនុំធំជ្រុលធ្វើឲ្យពួកគេសម្រេចយកការកាប់សម្លាប់រង្គាលមកធ្វើជារបៀបដឹកនាំប្រទេសដោយមិនចាំបាច់យកទៅកសាងនាំតែខាតពេលតែកាប់សម្លាប់ចោលជាប្រព័ន្ធតែម្ដងអ្នកណាដែលជាសត្រូវអ្នកណាដែលអាចខ្លាយជាសត្រូវនិងអ្នកណាដែលអាចបង្កឧបសគ្គដល់បដិវត្តមហាលូផ្លោះមហាអស្ចារ្យរបស់ពួកគេនេះហើយគឺជាគន្លឹះនៃចម្លើយឆ្លើយតបទៅនឹងសំណួររបស់ខ្មែរយើងខ្លះដែលនៅតែមិនជឿថាខ្មែរអាចសម្លាប់ខ្មែរដែលជាពូជសាសន៍ឯងអស់ច្រើនដល់ម្លឹងយ៉ាងណាក៏ដោយនៅក្នុងសៀវភៅនៅក្នុងឯកសារនិងនៅក្នុងលទ្ធផលស្រាវជ្រាវរបស់ពួកសាស្ត្រាចារ្យបរទេសទាំងអស់ខ្ញុំមិនដែលប្រទះឃើញឡើយការចោទប្រកាន់ណាមួយដែលថាបរទេសជិតខាងនិយាយចំគឺវៀតណាមជាអ្នកសម្លាប់ខ្មែរឬក៏ខ្ចីដៃខ្មែរសម្លាប់ខ្មែរទាំងនេះមានចេញតែពីមាត់ខ្មែរមួយចំនួនដែលពូពេញទៅដោយជំនឿផ្កាប់មុខឬដែលគ្មានពេលរៀនសូត្រឬដែលមិនចង់ស្វែងយល់ទាំងនេះគ្រាន់តែជាពាក្យឃោសនាខ្វះការទទួលខុសត្រូវរបស់អ្នកនយោបាយខ្លះតែប៉ុណ្ណោះការពិតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមសម្លាប់ខ្មែរខ្មែរក្រហមសម្លាប់ខ្មែរក្រហមជារួមក្នុងនាមអង្គការបដិវត្តខ្មែរក្រហមមិនដែលគិតថាគេសម្លាប់ខ្មែរទេតែគេសម្លាប់ខ្មាំង